បាទខ្ញុំបាទហេងថាសវុតសូមជម្រាបសួរបងប្អូនជំនាញជិទ្ធខ្មែរទាំងអស់ព្រះសង្ឃជាទីសក្ការៈបងប្អូនយុវជនយុវតីដែលមានចំណាប់ជាននិយមហើយក៏ប៉ុន្តែនិយមលេង Facebook ជាទីរំអាននៅពេលនេះខ្ញុំសូមបញ្ចេញប្រតិកម្មជាលើកទី2ចំពោះអង្គើដល់ខូខើអមនុស្សធម៌របស់កងតបស្ៀម នៅក្រោមការដឹកនាំអររដ្ឋាភិបាលយោធា1ដែលបានប្រព្រឹត្តនៅអង្គើពំសុំរំអមនុស្សធមមកលើប្រជាជនខ្មែរយើងក៏ដូចជាឆ្នាំ1979-80ណាដែលធ្វើឲ្យបងប្អូនខ្មែរយើងដែលរស់នៅនៅក្រៅប្រទេសជាពិសេសប្រទេសទី3មានការឈឺចាប់បាទដូច្នេះរូបខ្ញុំជាដើមខ្ញុំមានការចាប់អារម្មណ៍ហើយខ្ញុំសូមបង្ហាញប្រាប់បងប្អូន បានរសនៅក្នុងប្រទេសកម្ពុជាសពថ្ងៃដែលកាលពីឆ្នាំ1979 80ប្រមាណឃើញអំពីអង្គើដោះស ਹਾ វយងខ្នងប្រិយផ្សាយអមនុស្សធមរបស់កងទ័ពស្ៀមដែលបានក្លាស់ណាបានប្រព្រឹត្តមកលើប្រជាជនខ្មែរយើងជនភៀសខ្លួនខ្មែរយើងមុននឹងអង្គការសហប្រជាជាតិបង្កើតជំរំនានាជាពិសេសជំរំខៅដានខ្ញុំសូមបញ្ជាក់ប្រាប់ បងប្អូនទាំងអស់ណាជាពិសេសបងប្អូននៅក្នុងប្រទេសដែលចាប់តាំងពីឆ្នាំ1979រហូតមកដល់សព្វថ្ងៃបានរស់នៅក្នុងប្រទេសកម្ពុជាណាសូមបង្ហាញនៅទង្វើដ៏អមនុស្សធម៌របស់រដ្ឋាភិបាលសៀមណាដែលដឹកនាំដោយក្រុមយោធាអដំស្នៃដ៏ដែលជាត代ណាដោយខ្ញុំបាននិយាយហើយពួកអដំស្នៃដែលកំពុងតែកាន់កាប់អំណាចទាំងនោះគឺធ្លាប់បានប្រព្រឹត្តអំពើអាក្រក់ ជាច្រើនមកលើបងប្អូនជនភៀសខ្លួនខ្មែរយើងនៅឆ្នាំ1979-80រហូតដល់ឆ្នាំ1991ហើយរហូតមកដល់ sob ថ្ងៃនេះខ្ញុំក្រាន់តែសូមបញ្ជាក់ប្រាប់បងប្អូនថា th ្វៃតបិតតែរដ្ឋាភិបាលថៃដែលគ្រប់គ្រងដោយយោធានិយមក៏ប៉ុន្តែស្ថានទូតสมទោสស្ថានទូតថៃណានៅមានរវាងប្រទេសកម្ពុជា នៅប្រទេសថៃនៅឡើយបានន័យថារដ្ឋាភិបាលថៃទូបីយ៉ាងណាក៏ដោយក្នុងនាមប្រទេសមួយដែលអួតខ្លួនថាជាអ្នកកាន់ប្រជាធិបតេយ្យណាគួរតែមានតំណែងតំណងជាពិសេសជាមួយរដ្ឋាភិបាលអឺខ្មែរបាទទូបីរដ្ឋាភិបាលនោះស្ថិតនៅក្នុងការដឹកនាំរបស់នានាក៏ដោយក៏ប៉ុន្តែដើម្បីធ្វើឲ្យធ្វើតាមលក្ខណៈអន្តរជាតិរដ្ឋាភិបាលថៃគួរតែមកពិភាក្សា ជាមួយរដ្ឋាភិបាលអឺដែលកំពុងតែកันកាប់អំណាចសព្វថ្ងៃណាដើម្បីរៀបចំកម្លាំងណាឬក៏រៀបចំបញ្ជូនបងប្អូនខ្មែរយើងដែលរត់ទៅធ្វើការនៅប្រទេសថៃទូបីស្របច្បាប់ឬពុំស្របច្បាប់ក្ដីនេះជាសញ្ញាដ៏អាក្រក់មួយណាសម្រាប់ជនជាតិថៃដែលដឹកនាំដោយយោធាណាហើយខ្ញុំបានទទួលដំណឹងថា នៅប្រទេសថៃទាំងមូលជាពិសេសនៅបាងកកកំពុងតែមានបញ្ហាណាដោយសារសេដ្ឋកិច្ចដោយសារការងារទាំងឡាយណាដែលប្រជាជនថៃទាំងអស់បានជួលកម្មកောខ្មែរយើងទូម្បីជាកម្មកောក្រៅច្បាប់ក៏ដោយស្របច្បាប់ក៏ដោយបានន័យថាអ្វីៗដែលកំពុងតែរៀបចំរចនាសម្ព័ន្ធសេដ្ឋកិច្ចបាទត្រូវរាំងស្ទះបាទទំនិញទាំងឡាយតែត្រូវវិច្ឆប់ អ uh, tì, so ្វីៗទាំងឡាយដែលធ្វើដោយកម្មកបពលកកខ្មែរឫស្ទៀះទាំងអស់បាទធ្វើឲ្យប្រជាជនໄថនៅទីក្រុងបាងកកមានការអឺខឹងសម្បាជាខ្លាំងចំពោះរដ្ឋាភិបាលដឹកដែលដឹកនាំដោយពួកយោធាដែលមានគណិតចិត្តជាទេវតាតែមកជាទេវតាខ្ញុំសូមបញ្ជាក់ជូនប្រាប់បងប្អូនថារឿងសោកកំសត់របស់បងប្អូនខ្មែរយើងមានតែបងប្អូនខ្មែរយើងដែលរសនៅ ជម្រុំនៅឆ្នាំ1979ហើយតែក្លះបានមកដល់សហរដ្ឋអាមេរិកអូស្ត្រាលីឬបារាំងឬប្រទេសទី3ក្តីដែលអ្នកខ្លះបានធ្វើមិត្តភូមិនិវត្តត្រឡប់ទៅស្រុកវិញនៅឆ្នាំ1991នោះគឺបានដឹងច្បាស់ណាស់ឥឡូវនេះណាសូមបងប្អូនដែលនោះនៅក្នុងរបបហ៊ុនសែនចាប់តាំងពីឆ្នាំ1979រហូតដល់សព្វថ្ងៃមេតាបើកភ្នែកឲ្យធំធំជាពិសេសអាញាធិបតេយ្យ ដែលមានសក្តិយុះណាយ៉ាង25ក៏បន្តែត្រូវប្រជាជនសៀមสมតោត្រូវកងតពសៀមរដ្ឋាភិបាលសៀមធ្វើបាបបញ្ជូនដោយសាធិធតើបងប្អូនទិហ៊ានបលិសដែលស្លៀកពាក់ជាអេเจนឋានយ៉ាងហឺហានោះគិតយ៉ាងណាដែរនៅមានការឈឺចាប់យ៉ាងណាជាពិសេសណានេះមិនមែនជារឿងរបស់គណៈបកហើយក៏មិនមែនជារឿងរបស់ប្រជាជនខ្មែរតែម្នាក់ណារបស់រដ្ឋាភិបាលទេ គឺជារឿងរបស់ប្រជាជនខ្មែរទូតទាំងប្រទេសទូតទាំងនគរទាំងក្នុងក្នុងក្រៅប្រទេសដែលគួរតែចាប់អារម្មណ៍ហើយគួរតែចលនានីយផ្សេងផ្សេងដែលអួតបានតែណានីយអឺបន្ត់មិនអាប់ខ្មែរគ្នាឯងជាពិសេសចលនាខ្លះណាដែលអួតបង្ហាញខ្លួនថាខ្លួនក្នុងក្រណបើជាងកណបៈសង្គោះជាតិហែតអវ័យក៏មិនចេញសកម្មភាពធ្វើការថ្កោលទោស ណ <Suce> <under> <life> <tát> ាសសេរសម្បុតគ្រប់ចលនាទាំងអស់ទាំងសមាគមខ្មែរនៅក្នុងប្រទេសណានៅក្រៅប្រទេសគួរតែចាប់អារម្មណ៍ធ្វើសម្បុតថ្កល់ទោសណាឬក៏ប្តឹងទៅអង្គការសិទ្ធិជាតិណាយើងឃើញថ្មីថ្មីនេះណាអង្គការសមាគមយូននៅក្រៅប្រទេសដែលពីដើមជាចលនាយូនសេរីណាដែលបានបាយខ្លួនឬបំផ្លែងខ្លួនអំពីរដ្ឋាភិបាលក្រៅប្រទេសរបស់យូនសេរីហ្នឹងបានបង្កើត សមាគមអយូនបាទវៀតណាមនៅក្រៅប្រទេសហើយបានថ្កោលទោសណាប្រទេសចិនដែលបានថ្កោលទោសថាណាប្រទេសចិនបានឆ្លៀនពៀនទឹកដីរបស់គេហើយពួកទាំងនោះហើយសមាគមយូនទាំងនោះនៅក្រៅប្រទេសនោះហើយដែលជាអ្នកគមត្រប្រជាជនយូនទាំងអស់ដែលកំពុងតែរស់នៅខុសច្បាប់ក្នុងប្រទេសកម្ពុជាខ្ញុំសង្កេតឃើញលោកខណ្ឌច័ន្ទសផលបានធ្វើសកម្មភាពហាក់ដូចបង្ហាញថា ខ្លួនជានាយករដ្ឋមន្ត្រីឬខ្លួនជាអ្នកមានអំណាចម្នាក់ណាដែលទៅទល់បាននៅឯប៉ោយប៉ែតដើម្បីណាដែលមានយើងមើលទៅហាក់ដូចជាលោកខណ្ឌសុផលហ្នឹងច័ន្ទខណ្ឌច័ន្ទផលហ្នឹងហាក់បីដូចជាមានការកឹកគູ້ដល់ប្រជាពលរដ្ឋខ្មែរដែលត្រូវ ਸੀਂ ចាប់បញ្ជូនមកពីប្រទេសគេណាតាមពិតណាបើតាមខ្ញុំដឹងលោកខណ្ឌច័ន្ទសុផលច្បាស់ជា ចាំតើមើលប្រជាជនខ្មែរយើងខ្លះដែលបានទិតិទានដែលបានវាយប្រហារលោកហ៊ុនសែននៅតាម Facebook នេះជាកំណត់ដល់អាក្រក់មួយដែលខ្មែរយើងគួរតែជិះវាងឲ្យផុតហើយខ្ញុំសូមបញ្ជាក់ថារឿងរបស់ប្រជាជនខ្មែរយើងដែលសៀមកំពុងតែដឹកបញ្ជូនមកនៅទូទាំងដែនខ្មែរយើងណាដោយប្រើឡានត្រង់ហាក់ដូចជាសัตว์ដឹកឆានដឹកបញ្ជូនមករហូតដល់មានតំណែងខ្លះ មានបាញ់សម្រាប់ទៀតផងក៏ប៉ុន្តែដោយរដ្ឋាភិបាលខ្មែរយើងមានស្ថានទូតដែលປະเมินជាអ្នករៀនកិច្ចការទូតនៅក្នុងប្រទេសប្រជាធិបតេយ្យដែលປະเมินបានទៅសិក្សាកិច្ចការទូតឲ្យបានច្បាស់លាស់ឲ្យបានខ្ពង់ខ្ពស់បាទតែងតែធ្វើណាក្នុងលក្ខណៈជារបៀបបកណាស្ថានទូតទាំងអស់ណានៅប្រទេសកម្ពុជាយើងនៅក្រោមការដឹកនាំរបស់រដ្ឋាភិបាលលហ៊ុនសែន subset តែជា ការបាញ់តាំងដោយប៉ពួកតាមប៉ដូចនេះភាកច្រើនណាពំផ្សូវមានការពិសោធន៍ក្នុងការអឺការពាឬកតវ៉ាចំពោះប្រជាជនខ្មែរដែលត្រូវរដ្ឋាភិបាលសៀមធ្វើបាប់យ៉ាងប្រិយផ្សាយយ៉ាងអមនុស្សធមឥឡូវនេះបងប្អូនខ្មែរគ្រប់ចំណងទាំងអស់នៅក្នុងគណៈបកប្រជាជនក្តីក្នុងគណៈបកសង្គ្រោះជាតិក្តីឬគណៈបកនានាក្តីគួរតែគិតគូរឲ្យមែនតែនជាពិសេស កណាប់ប្រជាជនណានៅពេលនេះណាយើងសង្កេតឃើញរដ្ឋាភិបាលសៀមដែលដឹកនាំដោយពួកអ៊ុតដំស្នៃដែលធ្លាប់បានប្រព្រឹត្តអំពើអាក្រក់យ៉ាងច្រើននៅលើទៅលើប្រជាជនខ្មែរយើងណានៅទូដែនខ្មែរសៀមកាលពីឆ្នាំ1979-80ហ្នឹងឥឡូវពួកនេះកំពុងតែបញ្ចេញសកម្មភាពដ៏ដាច់ជាដាច់កាលនៅឆ្នាំ1979ប្រទេសកម្ពុជាយើងណា តើទទួលការរងសង្កត់ឬក៏มันមានការទទួលស្គាល់ពីអង្គការសព្វជាជាតិឬក៏អន្តរជាតិឥឡូវនេះប្រទេសកម្ពុជាយើងគឺជារាជានិចកម្ពុជាដែលមានព្រះមហាក្សត្រគ្រប់គ្រងដូចនេះរាជរដ្ឋាភិបាលរបស់ថៃដែលគ្រប់គ្រងដល់យោធាទោះបីក្នុងករណីណាក៏ដោយក៏គួរតែមកតកតោមរាជរដ្ឋាភិបាលខ្មែរដើម្បីរៀបចំយ៉ាងណាក្នុងការដឹកឬក៏ទទួលប្រជាជនខ្មែរដែលខកច្បាប់ ទោះបីនៅក្នុងករណីណាក្តីពួកសៀមបានបង្កើតវប្បធរណាប្រកាន់ជាតិសាសន៍មួយដែលបង្ហាញពីចរិតដកអាក្រក់របស់ជនជាតិនេះដែលថ្មៃទាំងអស់គ្រប់ប្រតិទាំងអស់ជាពិសេសលោកហ៊ុនសែនត្រូវតែភ្ញាក់ឬលឹកឡើងណាត្រូវតែមានគំនិតធ្វើការចរចាគ្នានៅក្នុងគំនិតជាតិនិយមដើម្បីដោះស្រាយយ៉ាងណាណាជួយប្រទេសជាតិយើងឲ្យរួចផុត ពីការមើងាយរបស់សៀមរួចផាត់ពីអង្គើឆ្លៀនពៀនរបស់យួននិងឥទ្ធិពលដ៏អាក្រក់របស់ចិនបើសិនជាយើងមិនរួបរวมគ្នាទេអស់លោកតែកំពុងតែពៈសណាណាអឺឆ្លៀកពៈនៅក្នុងឯកសន្តានដ៏ហឺហានោះថ្ងៃណាមួយអស់លោកនឹងបានជួបប្រទេសដោយកាលពីឆ្នាំ1970 70ឬ75អ្វីដែលអស់លោកកំពុងធ្វើក្នុងនេះស្ដាប់មេ ក្នុងន័យស្ដាប់បកក្នុងន័យมันគ្រប់ច្បាប់ថ្ងៃណាមួយអស់លោកនឹងទទួលនៅសេចក្តីឈឺចាប់មួយដែលมันអាចជាផុតខ្ញុំគ្រាន់តែសូមបញ្ជាក់អស់លោកថាណាប្រទេសជាតិរបស់យើងมันមិនជាប្រទេសរបស់បកកលណាម្នាក់ដូចលោកហ៊ុនសែនបាននិយាយថាអ្វីៗឋិតនៅលើគាត់ទាំងអស់នោះទេក្នុងលក្ខណៈប្រជាធិបតេយ្យនៅក្នុងលក្ខណៈប្រទេសសេរីយើងត្រូវតែຕົកទៅវិលឲ្យអ្នកនយោបាយគណៈបកផ្សៃទៀតធ្វើការ ក៏ដូចជាចិនយួនសៀមដែលគេកំពុងតែកែតម្រង់កែតម្រង់រដ្ឋាភិបាលរបស់គេដើម្បីទប់ស្ថានការជាពិសេសបញ្ហាជាមួយប្រទេសខ្មែរយើងដូច្នេះហើយខ្ញុំសូមអំពាវនាវសូមឲ្យចលនាទាំងអស់ទាំងចលនាក្នុងនិងក្រៅប្រទេសមេត្តាធ្វើញាត់ថ្កោលទោសដល់រដ្ឋាភិបាលរបស់សៀមដែលបានធ្វើការដឹកជញ្ជូនយ៉ាងអមនុស្សធម៌យ៉ាងប្រិយផ្សៃមកលើប្រជាជនខ្មែរយើង ដែលយើងសង្កេតឃើញសូម្បីតែសមាគមយួននៅក្រៅប្រទេសណាក៏បានធ្វើចក្តីថ្លែងការណ៍មួយថ្កោទោចចំពោះរដ្ឋាភិបាលចិននៅក្នុងករណីទឹកដីកោះរបស់គេដែរដូច្នេះអស់លោកអ្នកទាំងឡាយអ្នកដឹកនាំចលនាទាំងឡាយនៅក្នុងគណៈបកនាកដ ாய் សូមមេត្តារួបរមគ្នាហើយជាពិសេសគណៈបពត្តិជនគួរតែផ្ញាក់រលឹកឲ្យលោកហ៊ុនសែនក៏គួរតែគិតថាអ្វីដែលកើតមានឡើងតែងតែវិនិះទៅវិញ ប្រសិនបើយើងប្រពុតអំពើអាក្រក់យើងនៅសល់គេឈ្មោះយើងអាក្រក់យើងមិនអាចគេចផុតពីចក្រីស្លាប់បានទេដូច្នេះហើយមានតកេរឈ្មោះទេមានតែប្រជាជនប្រទេសយើងទេដែលយើងកែច្នៃប្រទេសនៅក្នុងលទ្ធិប្រជាធិបតេយ្យណាសេរីនិយមណាដែលអាចការពារទឹកដីរបស់យើងឲ្យរួចផុតពីឆ្លៀនពៀនរបស់បរទេសជាពិសេសដើម្បីរៀបចំសភាពការឲ្យបានរហ័សទាន់ចិត្ត ក៏ដូចជាប្រទេសសៀមដែលគេធ្វើរដ្ឋមហាដេញនយោបាយរដ្ឋមន្ត្រីរបស់គេលោកហ៊ុនសែនគួរតែភ្ញាក់រលឹកធ្វើការចចាដោយគណៈជាតិនយមដោយគណៈអឺក្នុងនាមជាអ្នកនយោបាយជាតិនយមពិតប្រកាសដើម្បីបដិវត្តគ្នាណារៀបចំប្រទេសណាឲ្យមានលក្ខណៈសេរីឯករាជ្យពិតប្រកាសរួចផុតពីអំណាចរួចផុតពីអត្តពលយួនទាំងចិនព្រមទាំងការមើងាយរបស់សៀម សូមអគុណសូមជំរាបលាបាទ